Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់មនុស្សមួយចំនួនគឺមានភាពលំបាកទាំងការនិយាយស្ដីទាំងការប្រស្រ័យតាក់ទងជាមួយគេទាំងការស្នើអ្វីមួយពីរូបគេហើយគេចូលចិត្តធ្វើឲ្យមានរឿងរ៉ាវច្រើនដែលពិបាកក៏ប៉ុន្តែមនុស្សមួយចំនួនគឺជាមនុស្សដែលងាយស្រួលទាំងការនិយាយស្ដីទាំងការប្រស័យតាក់ទងជាមួយគេទាំងការជជែកជាមួយគេហើយទាំងការស្នើអ្វីពីរូបគេជាពិសេសគឺគេមិនចូលចិត្តធ្វើឲ្យមានរឿងលំបាកច្រើនឡើយហេតុដូច្នេះហើយនបីមុហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំគាត់បានមានប្រសាសន៍ថាហ៊ុរីម៉ាអលានារីគុលហៃយនលៃនសហលនការីបមីនណាសមានន័យថាត្រូវបានរួចផុតពីភ្លើងនរករាល់បកុលណាដែលងាយស្រួលតន់ភ្លន់មានភាពស្និទ្ធស្នាលជាមួយនឹងអ្នកដតីហើយដូច្នេះហើយអ៊ីម៉ាមឆាហ្វីអ៊ីគាត់បាននិយាយថាអស្កលូអ៊ីខ្វានីអាឡាកលប៊ីមៃយតកលហ្វូប៊ីវ៉ាអតកលហ្វូលហូវ៉ាអហាប៊ូអ៊ីខ្វានីអាឡាកលប៊ីមានអគូនម៉ាហូកាម៉ាអគូនវ៉ាហ្ឌីមានន័យថាភាពជាពុះមួយភាពជាបងប្អូនដែលពិបាកបំផុតមានភាពតឹងតែងបំផុតនៅក្នុងចិត្តរបស់ខ្ញុំគឺអ្នកដែលចូលចិត្តដាក់បន្ទុកទៅលើខ្ញុំឬក៏ខ្ញុំដាក់បន្ទុកទៅលើរូបគេហើយភាពជាបងប្អូនដែលគួរឲ្យស្រឡាញ់បំផុតនោះទៅលើចិត្តរបស់ខ្ញុំឬក៏ក្នុងចិត្តរបស់ខ្ញុំនោះគឺអ្នកដែលទោះបីជាខ្ញុំនៅជាមួយរូបគេក៏ដូចជាខ្ញុំនៅម្នាក់ឯងសុបហានអល់ឡោះដូច្នេះហើយចូលធ្វើជាមនុស្សដែលងាយស្រួលកុំធ្វើជាមនុស្សដែលមានភាពពិបាកជាពិសេសគឺចូលចិត្តបង្កឲ្យមានរឿងរ៉ាវដែលពិបាកទៅលើអ្នកដទៃ وصلى الله على نبينا محمد